បាទអឺជំរាបសួរកូនសិស្សកូនគុណបាទទាំងអស់គ្នាម្ដងទៀតដែរបាទអត់បានអត់បានបង្ហោះប្រហែលថ្ងៃកូនសិស្សសួរច្រើនបាទច្រើនមែនតែនត្មងនិយាយរឿងសួរសួរច្រើនណាបាទខ្លះសួរយន្តគុណខ្មែរនឹងយើងត្រូវដាស់ដោយបល័យអីគេលោកគ្រូបាទហើយអាយន្តគុណខ្មែរនឹងយើងត្រូវបញ្ចុះមិនទៅខ្លះពេលច្រើនសួរថាយន្តនឹងគេហៅយន្តអីគេលោកគ្រូបាទសួរច្រើនអ្នកសួរច្រើនដល់អញ្ចឹងទៅប្រហែលថ្ងៃនេះបាត់មុខលោកគ្រូអត់ធ្វើដែលបានបង្ហោះបាទព្រោះថាបង្ហោះច្រើនដែរឡាយកូនសិស្សគាត់ចាំអត់អស់អញ្ចឹងទៅមិនសូវជាបានឆ្លើយប្រហែលនេះបាទមិនសូវជាបានឆ្លើយប្រហែលនេះអញ្ចឹងទៅថ្ងៃហ្នឹងលោកគ្រូចាំកូនសិស្សបាទនេះចាំកូនសិស្សទេព្រោះថាកូនសិស្សថៃគាត់ប្រុងមករបាទកូនសិស្សថៃមកធ្វើការនៅនេះណាបាទកូនសិស្សថៃគាត់មកធ្វើការទៅអញ្ចឹងទៅគាត់ចង់មករដល់អញ្ចឹងនេះចាំកូនសិស្សនេះមកប្រហែល3នាក់ដល់អញ្ចឹងទៅចាំកូនសិស្សមានពេលក៏មកនិយាយរឿងយន្តបាទយន្តខ្មែរយើងបន្តិចបាទយន្តគុណខ្មែរសួរច្រើនណាអ្នកខ្លះលោកគ្រូនៅណាខ្ញុំចង់សាកលោកគ្រូសាកនឹងថ្លៃម៉ានបាទលោកគ្រូខ្ញុំចង់បានជាថាមហានិយមគេថាស្នេហ៍បាទសួរច្រើនណាលោកគ្រូខ្ញុំចង់ចេះនេះលោកគ្រូខ្ញុំចង់ចេះនោះលោកគ្រូខ្ញុំមានវិបត្តិរឿងស្នេហាអូមនុស្សស្រីក៏មានសួរដែរបាទតែសូមមិនបញ្ចេញឈ្មោះទេបាទអឺដល់អញ្ចឹងទៅសួរមកច្រើនមែនតើបាទក៏ប៉ុន្តែមិនឆ្លើយអស់ទេឆ្លើយត្រុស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 ហ្មងបាទតែមុននឹងឆ្លើយមុននឹងនិយាយមុននឹងស្ដីក៏បាទក៏អភ័យទោសផងដែរបាទសម្រាប់លោកគ្រូតូចគ្រូធំលោកអ្នកចេះទាំងអស់បើនិយាយទៅដល់ហើយវាប្រការណាមួយដែលខ្ញុំនិយាយទៅវាមានការព្រៀងភ័ព្វខ្វះខាតអក្ខរៈលេខយន្តគាថាឬតម្រាយដែលអធិប្បាយឬនិយាយស្ដីទៅវាមានខាខុសបាទច្រឡំភៀងភៀងបាទព្រោះថាពេលខ្លះខ្ញុំភៀងភៀងដែរបាទនិយាយរឿងតតិតតិដែរនឹងភាសាខ្មែរយើងបាទនិយាយរឿងតតិតតិក៏សូមអភ័យទោសផងដែរបាទព្រោះថាដូចលោកគ្រូបានប្រាប់ឲ្យលោកគ្រូអត់សូវបាននៅខ្មែរច្រើនអត់សូវបាននៅខ្មែរអញ្ចឹងណាដល់អញ្ចឹងទៅវាមានការវាភៀងភៀងខ្លះបាទភៀងភៀងព្រួតព្រួតខ្លះខ្លះខ្លះនឹកអត់អត់អត់ចេញអញ្ចឹងណាបាទអញ្ចឹងក៏អភ័យទោសផងដែរបើសិនជានិយាយទៅវាមិនសូវច្បាស់បាទហើយដល់ថ្ងៃហ្នឹងក៏បានមានពេលបាទមានពេលមកនិយាយបាទរឿងយន្តគុណខ្មែររបស់យើងយន្តគុណខ្មែរត្រូវដាស់ដោយម៉េចដាស់ដោយគេថាអីអញ្ចឹងណាបាទដោយលោកគ្រូបានប្រាប់វិញមុននឹងសាក់ដល់ពេលយើងកំពុងសាក់យើងភាវនាអធិក៏បានបាទអធិអ៊ីមសមឹងណាអធិមសមឹងកាយគេថាអាការអាការអាការៈ30 30ប្រមាណនេះអធិមសមឹងកាយគេសាលោលោមានខាតន្តតចោមងសង្ហារោណាបាទយើងភាវនានឹងទៅបាទពេលយើងដាស់ព្រោះហ្នឹងគេឲ្យស្មើនឹងអាការៈ32ហ៎បាទហ្នឹងតែជាអាការៈ32ហ្នឹងឯងបាទដាស់ដល់ហ្នឹងឯងអធិមសមឹងកាយគេសាលោមានខាតន្តតចោមងសង្ហារោអធិអធិមិញចាំងបតកាំងដោយលោកគ្រូប្រាប់នឹងឯងបរិទ្ធវាអញ្ជើញគ្រូអញ្ជើញទេវតាហៅលេខហៅយន្តហៅអក្ខរៈគាថារួចបានយើងដាស់ដល់អាហ្នឹងដាស់ដល់អាហ្នឹងរួចហើយដាស់ដល់អធិមសមិងកាយរួចហើយបានយើងចាប់ไปដើមសូត្រនៅបាលីបាទករមចហករិមិជេហិករុមុជហុករេមេធេជេនេហៈអញ្ចឹងណាបាទដាស់ដល់នឹងមកករមចហករិមិជេហិករុមុជហុករេមេធេជេនេហៈបាទដាស់ដល់នឹងមកបានយើងដាស់ដោយបន្ថែមពីក្រោយដល់អូមត្រុតបាទអូមត្រុតអូមត្រោមត្រុតទាំងចង្គមត្រោមទាំងចង្ការអូមសទ្ធិស្វាហៈអញ្ចឹងណាបាទយើងដាស់អានឹងចេញមកបាទម្ដងទៀតក៏បានដែរអូមត្រុតអូមត្រោមត្រុតទាំងចង្គមត្រោមចឹងចង្ការអញ្ចឹងណាបាទដាស់អីអញ្ចឹងទៅហើយអ្វីដែលបញ្ជាណផាត់មោភិតអីអញ្ចឹងទៅយើងបញ្ជាទៅណាបាទពេលច្រើនសម្រាប់កីឡាករសាក់ច្រើនណាមិនមែនកីឡាករក៏សាក់បានទេបាទព្រោះថាលោកគ្រូធ្លាប់សាក់ឲ្យបារាំងដែរតាបាទធ្លាប់សាក់ឲ្យបារាំងដែរយន្តមួយហ្នឹង ហើយអ៊ីស្វាសុលោកគ្រូទៅបាននិយាយមកជំរាបសួរលោកគ្រូបានអរគុណច្រើនជំរាបសួរអ៊ីស្វាសុលោកគ្រូបានអធិប្បាយម្ដងហើយបាទអធិប្បាយច្រើនច្រើនដងហើយអ៊ីស្វាសុហ្នឹងបាទអ៊ីអ៊ីតិពិសោស្វាស្វាខាតោសុសុបដិបណ្ណោបាទបាទលោកគ្រូបានអធិប្បាយម្ដងហើយបញ្យល់ម្ដងហើយបាទដាស់ដោយលោកគ្រូប្រាប់អញ្ចឹងឯងបាទបាទដាស់ដោយលោកគ្រូប្រាប់អញ្ចឹងឯងហើយសាក់ទៅតាមនឹងមកបាលីអក្សរគាថាបាទបាទសាក់ទៅតាមនឹងមកសាក់ទៅតាមគេមកបាទតែយន្តគុណខ្មែរណាតំណាងឲ្យគុណខ្មែរយើងផងតំណាងឲ្យសិល្បៈរបស់ខ្មែរយើងផងតំណាងឲ្យវាមានអក្សរអាគមគាថារបស់ខ្មែរយើងនៅនឹងទៀតបាទពេលយើងសាក់នៅទ្រូងឬសាក់នៅខ្នងអីបើសិនជាបរទេសគេឃើញអូអានឹងគុណខ្មែរបាទដឹងភ្លាមអូអានឹងគុណខ្មែរបាទវាតំណាងឲ្យគុណខ្មែរតំណាងឲ្យយុទ្ធគុណខមបាទតំណាងឲ្យបុកតោអញ្ចឹងណាតំណាងឲ្យគុណរបស់ខ្មែរហ្មងដល់អញ្ចឹងបើសិនយើងសាក់នឹងទៅដឹងហ្មងអូអានឹងជារបស់ខ្មែរបាទអក្សរលេខយន្តរបស់ខ្មែរអញ្ចឹងណាបាទបាទដូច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 ខ្ញុំបានប្រាប់មិញហើយដាស់ដោយអធិដល់ពេលយើងសាក់នឹងដល់ពេលយើងសាក់រូបនេះយើងដាស់ដោយអធិអ៊ីមសមੰបាទអធិមសមិងកាយេកេសារូមានខាតន្តាតចោមੰសង្ហារោអធិអធិមិញចាំងវតកាំងអតិយ៉ាងយកណੰក្រោមកាំងពាកាំងបផាសੰអន្តੰអន្តគុណੰឧត្តរិយ៉ាងករិសੰបតាំងសេមហੰពពោលោហេតាំងសេធោមេសុអសុអសាខេលោសិង្ខារិកាលតេមតលុងតន្តិណាយើងដាស់នឹងរួចអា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 បាលីហ្នឹងអាគាថាដែលខ្ញុំសូត្រមិញហ្នឹងនៅក្នុងសភៅសូត្រមុនបាទនៅក្នុងសភៅសូត្រមុនយើងទៅសួរព្រះសង្ឃទៅឃើញហ่ะបាទទៅសួរព្រះសង្ឃទៅអធិមសមិងកាយេនឹងមាននៅតាណាខ្លះសភៅសូត្រមុនមកយើងយកមករៀនអាហ្នឹងអាពេលយើងសាក់រូបហ៎បងបាទពេលយើងសាក់រូបណាពេលយើងសាក់រូបយើងសូត្រអាហ្នឹងឯងអធិមសមិងនឹងឯងបាទដល់ពេលយើងសាក់ផងសូត្រផងសាក់ផងសូត្រផងសាក់ផងសូត្រផងដល់ពេលសាក់រួចដាក់អក្សរយើងហៅអក្សរធម្មតាមកអ៊ីអក្សរយន្តតាំងសន្តាំងវិគឹងក្រេយើងហៅអក្សរហៅអហិគាថាអហិគាថាងដាស់ដូចយើងធម្មតាអញ្ចឹងមកបានយើងដាស់ទៅដោយករមចហករិមិជាហិករុមុជហុករេមេធេជេនេហៈបាទខ្ញុំមិនចេះតែនិយាយទេប៉ុន្តែខ្ញុំចាំបានបាទខ្លីខ្លះចាំបានខ្លះដូចខ្ញុំថាហើយបានយើងដាស់អាបញ្ចប់ទៅដោយឧមទ្រុតឧមទ្រោមអញ្ចឹងណាឧមទ្រុតឧមទ្រោមទ្រុតទាំងចង្គមទ្រោមទាំងចង្កាឧមសទ្ធិសវាហៈបាទចាំទុកបាទដាស់អានឹងអញ្ចឹងទៅបាទវាតំណាងឲ្យដែរបាទមួយរូបមួយរូបវាតំណាងឲ្យសិល្បៈឲ្យគុណខ្មែរឲ្យអីដែរបាទដល់ពេលយើងសាក់ទៅវាមានអត្ថន័យដែរបាទវាមានអត្ថន័យមួយយ៉ាងដែរហើយដូចជាយន្តគេហៅយន្តអឋានកពូលអង្គអីហ្នឹងបាទអឋានកពូលអង្គពេលច្រើនគេសាក់នៅតាមកកណាអឋានកពូលអង្គបាទអឋានកពូលអង្គពេលច្រើនគេសាក់ទៅតាមកដែលខ្ញុំពងទៅកូនសិស្សមានកូនសិស្សម្នាក់គាត់សួរថានឹងយន្តនឹងយន្តអីបាទអឋានកពូលអង្គរបស់ខ្មែរយើងហ្នឹងក៏តំណាងបាទតំណាងឲ្យអង្គវត្តតំណាងឲ្យអីដែរបាទនេះយន្តពួកពួកនេះអីណាបាទនេះយន្តពួកនេះអីហ្នឹងភាកច្រើនអូអ្នកសួរខ្ញុំសួរដល់កនិយាយពីរឿងសួរវិញសួរដល់មកអាខ្លះសួររឿងបញ្ឈឺខ្លះសួររឿងមិនច្រើនមិនអីទេគ្រូមិនថាអីទេសួរអីសួរតាបាទគ្រាន់តែប៉ុណ្្នឹងឯងបាទដូចលោកគ្រូថាអញ្ចឹងឯងបាទធ្វើដូចលោកគ្រូប្រាប់អញ្ចឹងឯងបាទជំរាបសួរលោកគ្រូបាទជំរាបសួរបាត់មុខបាត់មាត់យូរហើយលោកគ្រូអត់សូវបានបង្ហោះប្រហែលថ្ងៃនឹងវាជាប់រវល់ពេកបាទវាចូលឆ្នាំថ្មីអាចចិត្តដាច់ឆ្នាំថ្មីហ្នឹងកូនសិស្សមកច្រើនហ្មងបាទអញ្ចឹងទៅលោកគ្រូអត់មានពេលបង្ហោះឥឡូវចាំកូនសិស្ស3នាក់បាទកូនសិស្សថៃមកធ្វើការអញ្ចឹងទៅគាត់ចង់មកលោកគ្រូឲ្យបញ្ចុះស្នេហ៍មុខស្នេហ៍អីឲ្យហ្នឹងណាបាទអញ្ចឹងទៅក៏មកបញ្ចុះឲ្យគេទៅបាទហើយដែលធ្វើស្នេហ៍ធ្វើអីធ្វើទៅបាទលោកវាគួសមលោកវាបានអីអញ្ចឹងខ្លះដែរលោកវាកាក់កបអីអញ្ចឹងណាបាទលោកគ្រូកំពុងមើលកន្លែងគេសួរសួរច្រើន ួរច្រើនដែរអ្នកសួរអឺ មករៀបសួរលោកគ្រូ មើលសលេងដូចកំ pl ែងហ្មងហ្នឹង មើលតណៃចង់ទៅសាក់យន់មួយ ស្ដាប់នងទៀត មករៀបសួរលោកគ្រូបោទីតាំងគុណណា មើលតណៃចង់ទៅសាក់យន់មួយ ស្ដាប់ដំបូងស្មានតែក្រែមតាបាទ ស្មានតែ សួរលោកគ្រូបោទីតាំងគុណណា មើលតណៃចង់ទៅសាក់យន់មួយ អឺដល់កមួយមួយ សួរច្រើនដែរបាទ។ បានទៅថាអ្នកដែលគាត់ចង់សាក់នៅអាគមគាថាអក្សរលេខយន្តរបស់ខ្មែរបាទ បងបង បើសិនជាកូនខ្មែរយើងទាំងអស់គាត់ចង់ទៅសាក់នៅអាគមរបស់ខ្មែរយើង អាចទៅសាក់នៅតាមគ្រូខ្មែរបានបាទ។ ខ្ញុំឃើញគ្រូសៀមរាប គ្រូអីច្រើនណាបាទ គ្រូសាក់នៅអក្សរលេខយន្តរបស់ខ្មែរយើងបាទ ដែលលោកគ្រូនិយាយទៅមិនមិនមិនទៀមទាឲ្យកូនសិស្សមកលោកគ្រូអីទេបាទ។ លោកកូនសិស្សទាំងអស់អាចទៅសាក់នៅតាណាអាចសាក់បានបាទ សាក់បាន គ្រូខ្មែរយើងច្រើនណា។ លោកគ្រូឃើញនៅសៀមរាបសៀអីបាទ សៀមរាប បាត់ដំបងអីនេះ ឃើញគ្រូខ្មែរយើងសាក់ច្រើនតា។ មួយ យើងបានលើកតម្កើងនៅអាគមគាថាអក្សរលេខយន្តរបស់ខ្មែរ។ ពីរ យើងដើម្បីផ្ដល់គេហៅថាឲ្យគ្រូគាត់មានចិត្តណា ដើម្បីនឹងអនុរិយបាទ ដើម្បីការពារ ដល់ពេលមានមនុស្សស័កច្រើន មានមនុស្សស្រឡាញ់ច្រើន ចង់សាក់ច្រើនអញ្ចឹងទៅ គាត់ចិនតែមានទឹកចិត្តបាទ ទឹកចិត្តចង់សាក់អីអញ្ចឹងណាបាទ ទៅសាក់នៅគ្រូខ្មែរបានបាទ សាក់គ្រូខ្មែរបានទាំងអស់ គ្រូនៅណាក៏ដោយអាចจะសាក់បានទាំងអស់បាទ។ Friend នៅក្នុង Facebook ខ្ញុំច្រើនតើគ្រូសាក់ខ្មែរយើងហ៎ បងប្អូនអាចจะសាក់បាន បើសិនជាចាំលោកគ្រូវាយូរបាទ មិនដឹងជាថ្ងៃណាគ្រូបានចោះទៅវិញផង មិនដឹងជាថ្ងៃណាបានចោះទៅវិញផងណា ដែលជា friend ដែលជាខ្មែរយើងនៅសៀមរាប នៅបាត់ដំបងអី កូនសិស្សអាចអាចអាចទៅសាក់បានតើ មានអីបាទ អាចจะសាក់បាន អាចអីបានតាបាទ។ យន្តមួយនេះគឺប្រងសួរទៀតហ្នឹងបាទ អានេះយន្តគេហៅថាយន្តសុន យន្តគុណផែនបាទ យន្តគុណផែន។ អាក្មេងដែលកាន់នៅដៃនេះគឺគុណក្រកបាទ។ សុនមូឡូនេះគឺគេហៅថាកម្ពូលដួងចិត្តរបស់គុណផែនបាទ។ ខ្មែរយើងកាន់ដឹងហើយបាទ គុណផែនគុណឆាង ឃើញនៅក្នុងខេត្តកោះកុង ឃើញចេតដីហ៎បាទ ចេតដីនៅក្នុងខេត្តកោះកុងហ៎ ចេតដីប្រពន្ធ ចេតដីនាងនាងអីទេវ៉ៃ ឈ្មោះនាងអីបាទ នៅក្នុងខេត្តកោះកុងហ៎ នាងភីមបាទ បាទ ចេតដីនៅខេត្តកោះកុងតាបាទ។ គុណផែននេះខ្មែរយើងតាបាទ គុណផែនគុណឆាងហ្នឹងបាទ សុនមូឡូយន្តគុណផែនបាទ កាយន្តស្នេហ៍និងយន្តស្នេហ៍ ដែលកាន់ដាវហ្នឹងមិនអំណាចទេណា កាន់ដាវហ្នឹងមិនអំណាចទេ កាន់ដាវហ្នឹងគឺវាពុះវាអីហ្នឹងណា យកគុណផែនយន្តមហាស្នេហ៍ខ្មែរយើងបាទណា។ កពូដងចិត្តនៅខាងលើនេះគឺសនៈមូឡូ ឃើញហើយនេះ ឃើញសុនៈមូឡូឯនេះបាទ សុនៈមូឡូបាទ តាមការពិតបល័យវាវែង សនៈមូឡូហ្នឹង អូអូអូមសុនៈមូឡូមយ៉ាងផន្ទេបាទ បាទ អូមសនៈមូឡូមយ៉ាងផន្ទេយៈនមៈបតិបាទ បល័យរបស់គាត់បាទ ពូដងចិត្តរបស់គាត់បាទ។ នេះយន្តគុណផែនណា ស្រួយច្រើន។ អឺយន្តការពារបានអីខ្លះបងបាទ? ដូចគ្រូបានប្រាប់មិញហ្នឹង យន្តគុណផែន ហើយយន្តទី2 យន្តអី យន្តមហា យន្តមហាមេឃ មហាមេឃ អាយន្តយន្តហ្នឹងយន្តចេញពីខ្មែរហ្មង អសហ្នឹងមើលដឹងហ្មងបាទ ចេញពីខ្មែរ ចេញពីគ្រូខ្មែរតែហ្មងហ្នឹង យន្តហ្នឹងនឹងជាប្អូនបានមកពីណាទេ យន្តនេះលោកគ្រូដូចបានបង្ហោះទេមែនអត់? អសជើងច្រើនហ្នឹងបកែណា អសហ្នឹងបាទបកែ គ្រូសេមើលអសជើងច្រើន សេមើលមួយមើលបាទ។ សប្តាហ៍ថ្ងៃលោកគ្រូនៅណាបាទ? លោកគ្រូនៅសិង្ហបុរីបាទ។ ពេលណាមកវិញបាទ? មិនទាន់ដឹងដែរហ្នឹងណា។ អាសជើងច្រើនគ្រូសេមើលណាយ៉ាអត់ដេតទេណាបិចគ្រូសេមើលណាអ្វីដែលលោកគ្រូសេទៅលោកគ្រូអានបានឃើញទេនេះលោកគ្រូសេមើលណាទីបញ្ចប់ទៅដល់យៈនេះអក្សរជើងច្រើនបាទអរគុណសម្រាប់បេះដូងបាទហើយម្យ៉ាងទៀតលោកគ្រូសូមផ្ដាំផ្ញើទៅដល់សំណួរខ្លះបាទសំណួរខ្លះខ្លះបើសិនជាកូនសិស្សដឹងហើយកូនសិស្សមិនចាំមកសួរមកគ្រូអីទៀតទេបាទដោយលោកគ្រូបាននិយាយពីដើមក៏សួរដើម្បីចាញ់ផ្សាលសួរដើម្បីអីកុំសួរលោកគ្រូអីបាទហើយម្យ៉ាងទៀតអាចង់ឲ្យលោកគ្រូអានបាទស្វេស្វិស្វុស្វៈឃើញទេសជើងវស្វអេស្វេសជើងវស្វអ៊ីស្វិសជើងវស្វឧស្វុសជើងវស្វអស្វៈស្វេស្វិស្វុស្វៈភាវនាពេលសម័យសង្គ្រាមពេលដើមមិញចាបាទជាកថារបស់មេតួពេលដើមបាទស្វេស្វិស្វុស្វៈភាវនាពេលបាញ់គ្នាបាញ់អីពេលដើមមិញហ្នឹងបាទកថាហ្នឹងចាំនៅលើហ្នឹងចាំលោកគ្រូប្រាប់តាមក្រោយបាទវានៅក្នុងនមោពុទ្ធាយៈរបស់ខ្មែរយើងដែរបាទជើងច្រើនច្រើនអាបាទនេះកំពូលដួងចិត្តរបស់សត្វជីងចក់អាជីងចក់ចាំនៅគួរឲ្យមើលមួយទៀតជេជីជុចៈបាទដួងចិត្តរបស់សត្វជីងចក់អាខាងលើស្វេស្វិស្វុស្វៈអានេះជេជីជុចៈបាទមានតែប៉ុណ្្នឹងឯងកូនសិស្សកូនៗបាទទាំងអស់គ្នាមានតែប៉ុណ្្នឹងទេបាទលោកគ្រូថ្ងៃហ្នឹងអត់មានអីច្រើនទេបាទបាទតាណាអត់យល់អាចសួរលោកគ្រូបន្ថែមបានបាទព្រោះនៅក្នុង Messenger អីមកបាទអីមកសួរលោកគ្រូបានហើយខ្វះខាតតាណាអីអត្តនាដែលខ្វះខាតអត្តនាដែលយើងមិនទាន់ដឹងអត្តនាយើងមិនទាន់ចេះអាចសួរលោកគ្រូបានអាណាដែលគ្រូឆ្លើយទៅបានគ្រូឆ្លើយបាទណាគ្រូដឹងដែរដឹងដូចគ្នាដែរបាទហើយរឿងទៅខ្មែររឿងទៅអីហ្នឹងប្រហែលជា មិនមិនចាំលោកគ្រូបង្ហោះប្រាប់ប្រហែលជាកន្លះខែឬមួយខែមុនទេចាំលោកគ្រូប្រាប់ហើយលោកគ្រូឧស្សាហ៍ប្រាប់ឲ្យថាលោកគ្រូនៅសិង្ហបុរីនៅសិង្ហបុរីនៅសិង្ហបុរីសិង្ហបុរីសិង្ហបុរីបាទអ្នកសួរក៏ច្រើនបាទអអូខេច្រើនណោះគុណសិស្សគុណគុណទាំងអស់គ្នាលោកគ្រូមានតែប៉ុណ្្នឹងទេអានខាងលើផងលោកគ្រូអានឹងនៅក្នុងនមោពុទ្ធិយៈដែរបាទប៉ុន្តែវាវែងណាវែងទៀតណាមាននមោពុទ្ធិយៈហើយបន្តទៅដោយមគ្គអឧនៅខាងមុខទៀតណាចាំលោកគ្រូអាននៅជាមួយគ្នាតែហ្មងបាទចាំឱកាសក្រោយចាំលោកគ្រូអានទាំងអស់តែហ្មងបាទវាតាមពីនមោពុទ្ធិយៈមកនមអឧមានមានមគ្គអឧអីនៅបន្តនឹងទៀតណាបាទភាគច្រើនលោកគ្រូសាក់ឲ្យសាក់ឲ្យតារាច្រើនដែរនេះយកនេះយកណាខាងលើនេះសាក់ឲ្យតារាច្រើនណាសាក់នៅសាក់ឲ្យតារាច្រើនដែរពួកយកនេះមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចកុំយកច្រើនពេកទៅយកច្រើនពេកនឹងចាំអត់បានលីងយកច្រើនពេកនឹងចាំអត់បានហ្មងបាទតែច្រើនពេកដឹងតែចាំអត់បានហើយបាទអាដែលលោកគ្រូបង្ហោះទៅលើកមុនមុននឹងចាំបាននឹងអស់ទេចាំបាននឹងអត់ទេបាទបាទអ្នកប្រមាញ់បានសុងបានផ្ញើ Messenger មកនេះទៅសាក់ជាមួយលោកគ្រូនេះបាននៅគ្រូអឺដឹងនៅណាដែរឃើញលោកគ្រូគាត់សាក់ស្អាតតាអាការៈអក្សរអាគមគាថារបស់ខ្មែរយើងឃើញគាត់សាក់ស្អតាអ្នកប្រមាញ់ក្រុងអីអ្នកប្រមាញ់ក្រុងមាប្រហែលអញ្ចឹងហ៎បាទនេះបាទគាត់ផ្ញើមកលោកគ្រូគេចង់និយាយចេះពាក្យយោនីហ្នឹងគឺជាពាក្យបរទេសហើយចង់និយាយចឹងតាជាភាសាបរទេសគេដាក់ពងកញ្ចក់យោនីជាភាសាបរទេសហ្នឹងហើយគេចង់សម្ដៅឲ្យពាក្យយោនីជាភាសាបរទេសអូយោនីជាភាសាបរទេសយោនីជាភាសាបរទេសនិយាយរឿងលូនីបាទផ្សាយក្នុងនិយាយចង់និយាយរឿងយោនីសូមលោកគ្រូជួយបកស្រាយអំពីសម្បួរនិងចុងសម្បួរស្រាយសំណួរផងបាទចាំពេលក្រោយណាបាទឥឡូវនេះកូនសិស្សលោកគ្រូមកហើយបាទកូនសិស្សលោកគ្រូមកហើយក៏សុំទោសផងដែរបាទសំណួរដែលលោកគ្រូមិនទាន់បានឆ្លើយហើយកូនសិស្សគាត់មកដល់មកល្មមចាំបើសិនជាថ្ងៃណាទំនេរថ្ងៃណាមានពេលចាំលោកគ្រូអធិប្បាយបាទម្ដងទៀតណាបាទអូខេអរគុណច្រើនកូនសិស្សសុខសប្បាយទាំងអស់គ្នាថ្ងៃក្រោយជួបគ្នាម្ដងទៀតណាបាទអូខេអរគុណច្រើនបាទអរគុណច្រើនកុំប្រឹងរៀនណាបាទអូខេ